អាយ៉ដាំទេសរដ្ឋមន្ត្រីស៊ុនចន្ទធុលរដ្ឋមន្ត្រីក្រសួងសាធារណការបានដឹកជញ្ជូនបានថ្លែងថាកម្ពុជាត្រូវសហប្រតិបត្តិការច្បាប់ដើម្បីសម្របខ្លួនទៅនឹងបដិវត្ត Digital សម្រាប់ពាណិជ្ជកម្មកាវិនិយោគការស្រាវជ្រាវពាណិជ្ជកម្មសហគ្រាសខ្នាតតូចនិងមធ្យមក្នុងវេទកាសេដ្ឋកិច្ចពិភពលោកតាមប្រព័ន្ធវីដេអូពីចម្ងាយក្រមប្រធានបទ ការငើបឡើងវិញនៃសកម្មភាពពាណិជ្ជកម្មនៃការលើកកំពស់សេដ្ឋកិច្ចតំបន់ឡាងវិញជាមួយនឹងខ្សែសង្វាក់ផ្គត់ផ្គង់ប្រកបដោយភាពធន់កាលពីពេលថ្មីៗនេះអាយដាមទេសរដ្ឋមន្ត្រីស៊ុនចន្ទធុលបានគូបញ្ជាក់ពីសារៈសំខាន់នៃប្រព័ន្ធឌីជីថល ក្នុងការកាត់បន្ថយផលប៉ះពាល់ពីជំងឺកូវីដ -19 នឹងជាដំណើរឆាយប្រកបដោយប្រសិទ្ធភាពដើម្បីទ្រទ្រង់សកម្មភាពសាធារណៈនិងពាណិជ្ជកម្មឯកឧត្តមបានបន្តថាប្រព័ន្ធឌីជីថល VI ជួយឲ្យរដ្ឋក្នុងសមាជិកអាស៊ានធ្វើការរួមគ្នាដើម្បីលើកកម្ពស់អាស៊ានជាសហគមន៍តបព្យាបាលប្រព័ន្ធឌីជីថលតែមួយនឹងជំរុញការតបព្យាបាលរបស់ខ្លួនដើម្បីពន្លឿនការងើបឡើងវិញនៃការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមឯកឧត្តមបានគូបញ្ជាក់បន្ថែមទៀតថាកម្ពុជាបានកំណត់អត្តភាពប្រព័ន្ធ ខ្លួនក្នុងការជំរុញប្រព័ន្ធឌីជីថលនៅកម្ពុជាដើម្បីធានាបាននៅលំហដោយរលូននៃតំណែងសេវាការងារជំនាញមូលធននិងធនធានដូច្នេះកម្ពុជាចាំបាច់ត្រូវផ្ដោតសំខាន់នៅកិច្ចសហប្រតិបត្តិការច្បាប់និងស្ថាប័នដើម្បីសម្របខ្លួនទៅនឹងបដិវត្តឌីជីថលសម្រាប់ពាណិជ្ជកម្មការវិនិយោគកិច្ចស្រាវជ្រាវពាណិជ្ជកម្មសហគ្រាសខ្នាតតូចនិងមធ្យមក្នុងការអភិវឌ្ឍជំនាញកាន់តែមានប្រសិទ្ធភាពជាងមុន ជាមួយគ្នានេះផងដែរឯកឧត្តមទេសរដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាដើម្បីសម្រេចចក្ខុវិស័យឈ្មោះទៅរកសេដ្ឋកិច្ចប្រព័ន្ធ Digital តំបន់កម្ពុជាបានបដិញ្ញាចាប់ផ្ដើមអារវ័រប្រព័ន្ធ Digital AsiaCodea គម្រោងតອບជួបប្រព័ន្ធស្វ័យយត្តប្រវត្តិកម្ម Port EDI ជាមួយប្រព័ន្ធ AsiaCodea ដើម្បីសម្រួលដល់ការដឹកជញ្ជូននិងពាណិជ្ជកម្មប្រកបដោយប្រសិទ្ធភាពនិងពាណិជ្ជកម្មប្រកបដោយប្រសិទ្ធភាពបានអនុម័តច្បាប់ស្តីពីការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធ Electronic បានដាក់ឲ្យដំណើរការជាផ្លូវការប្រព័ន្ធចូលបញ្ជីពាណិជ្ជកម្មតាមអនឡាញជ្រ োক্ত ចែងចូលតែមួយរបស់អាស៊ាន ASEAN Single Window ហើយជាពិសេសក្នុងពេលថ្មីថ្មីកន្លងទៅនេះកម្ពុជាបានប្រកាសជាផ្លូវការក្នុងការអនុវត្តក្របខណ្ឌគោលនយោបាយសង្គមនិងសេដ្ឋកិច្ចឌីជីថលកម្ពុជាឆ្នាំ2021ឆ្នាំ2035ផងដែរ